អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាប្រិមត្តទាំងអស់គ្នាជាទីមេត្រីចូលរួមសោកស្ដាយផងអ្នកម្ដាយជាទីស្រឡាញ់របស់លោកជាសុជាតបានទទួលមរណភាពហើយជាការពិតណាស់ជឿជាក់ថាប្រិមត្តបានជ្រាបរួចមកហើយពីតារាចម្រៀងអូរីជីណលសងគឺលោកជាសុជាតដែលទទួលបានការស្រឡាញ់គាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាច្រើន យ៉ាងណាមិញបើក្រឡេកមកមើលកាលពីពេលថ្មីៗនេះនាថ្ងៃទី11ខែឧសភាឆ្នាំ2022នេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលនិងរន្ធត់ចិត្តខ្លាំងក្រោយបានឃើញអ្នកម្ដាយរបស់លោកជាសុជាតបានប្រកាសថាអ្នកម្ដាយជាទីស្រឡាញ់របស់លោកបានទទួលមរណភាពហើយដោយនៅក្នុងនោះលោកបានរៀបរាប់បែបនេះថាមកទៅបានសុខហើយអ្នកម្ដាយជាទីស្រឡាញ់អឹងសុងភេរៈ អ្នកគ្រូពេទ្យជំរំបានទទួលមរណភាពនៅល្ងាចម៉ោង6:40នាទីសូមវិញ្ញាណក្ខន្ធអ្នកម្ដាយទៅកាន់សុគតិភពក្រោយឃើញបែបនេះហើយនោះមហាជនជាច្រើនបានចូលទៅខមមិនចូលរួមសោកស្ដាយនិងរំលែកទុក្ខជាហូហែផងដែរចាចូលរួមរំលែកទុក្ខផងចំពោះគ្រួសាររបស់លោកជាសុជាតពេលនេះបានបាត់បង់អ្នកម្ដាយជាទីស្រឡាញ់ហើយ យើងមើលទៅអ្នកមិញនៅក្មេងខ្លាំងមែនទែនមិនគួរណាមានអាយុខ្លីបែបនេះនោះទេសូមឲ្យវិញ្ញាណក្ខន្ធរបស់អ្នកមិញបានទៅកាន់សុគតិភពចា៎ហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា